សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃទី3មុននឹងបន់អុំទូកមុននឹងទៅលេងបន់អុំទូកមានវីដេអូមួយឃ្លីបចុងក្រោយនេះបន្ទាប់ពីបន់អុំទូកហើយយើងបន្តជួបគ្នាទៀតចំការទៅរេនៅខាងចំការកស៊ូក្រៃ900ជាងដើមជិត1000ដើមបងប្អូនដែលគាត់ធ្វើជាមួយនឹងខាងមហាសាលឥឡូវនេះស្លឹកចុងក្រោយរបស់គាត់ដែលយើងបានចាប់ផ្ដើមសំថាពលនឹងគឺចាស់ហើយចាប់ផ្ដើមចាស់ចូលចិត្តទៅ 80% អានេះត្រួយវារីបហើបមកទៀតដោយសារភ្លីងពេកនេះសត្វល្អិតវាយប្រហាតរេនេះចូលក្បាលចូល4ឆ្នាំមកក្បាល5ស្អាតតរេនេះស្អាតណាស់ការដាំបច្ចេកទេសធ្វើដីត្រូវទៅតាមក្បួនស្តង់ដារនៃការថែទាំតរេនទាំងស្លឹកក៏ស្អាតដើមក៏ស្អាតដើមស្រូវមានរបួសស្នាមទេមានតិចតួចវាសាដួងតែរបួសដោយសារជំងឺគឺអត់មានទេបងប្អូនស្អាតមែនតើនេះដើមដែលវាឈឺវាក្រណាត់ឡើងហើយយើងដើមជួសកូនថ្មីឲ្យវាឡើងស្អាតណាស់សម្រាប់បងប្អូនដែលចង់សិក្សាស្វែងយល់បច្ចេកទេសអីផ្សេងៗទៅនឹងការថែទាំដំណាំអាមេរិកក្តីតូរ៉េនក្តីចន្ទីក្តីកស៊ូក្តីបងប្អូនអាចទាក់ទងមកខាងខ្ញុំបានខ្ញុំមានខាងគ្រូបច្ចេកទេសដែលគាត់មកពីវៀតណាមគឺគាត់មានចំណេះជំនាញទៅនឹងការថែទាំដំណាំគ្រប់ប្រភេទពិសេសគឺដំណាំកសិឧស្សាហកម្មតែម្ដងដូចជាតូរ៉េនអាមេរិកកស៊ូចន្ទីរំលងមីជាដើមតូរ៉េននេះគិតម្ដងហ្នឹងវាស្លឹកនេះចូលអាយុចូលជិត60ថ្ងៃហើយអាយុ60ថ្ងៃ70ថ្ងៃហើយ2ខែហើយកាលមុនមកម្ដងហើយវាអត់ទាន់ចាស់វាពងតែលាពោពេញទៅដោយស្លឹកសាឡាត់គេហៅថាស្លឹកសាឡាត់ឥឡូវវាចាប់ផ្ដើមចាស់ពេញលេញហើយបងប្អូនហើយតរ៉េននេះពីដំបងដៃមកគឺយើងខាងកសិកម្មហ្នឹងគឺយើងប្រើជាមួយនឹងពពុះជីសរីរាង្គឈ្មោះអាមីណូប្រូតេអ៊ីនបងប្អូនតែងតែហៅថាជីជប៉ុននោះមកពេល40គីឡូបងប្អូនជីអាមីណូប្រូតេអ៊ីនហ្នឹងវាមានរូបមន្តពិសេសផ្សំពីធាតុសរីរាង្គច្រើនហើយនៅពេលដែលប្រើប្រាស់វាធ្វើឲ្យដីរបស់យើងធូរមានពពុះមួយមុខច្រើននៅក្នុងដីហើយពិសេសនោះវាធ្វើឲ្យមានពពុះសត្វល្អិតដែលមានប្រយោជន៍ដល់ដីដូចជាពពុះចលែនមរមរះបងប្អូននឹងស្ដាប់ហើយចលែនវាមានតួនាទីមុជចុះទៅក្រោមវាស៊ីដីដល់ពេលអញ្ចឹងទៅវាធ្វើឲ្យដីយើងវាមានដង្ហើមមានប្រហោងខ្យល់ចេញចូលធ្វើឲ្យដំណាំងាយក្នុងការស្រូបយកសារធាតុចិញ្ចឹមហើយនឹងឫសរបស់វាងាយស្រួលដំណើរការវាអត់តឹងវាអត់ក្តាំងទីដីកាលណាដីមានចលែនហើយជាទូទៅនៅពេលដែលបងប្អូនសង្កេតមើលដីដែលមានចលែនគឺបងប្អូនគាត់សង្កេតថាដីនោះគឺជាដីដែលមានជីជាតិគ្រប់គ្រាន់ឬក៏ដីដែលល្អឥឡូវបងប្អូនមើលស្លឹកត្រេននេះជាក់ស្ដែងក្រោយពីបានប្រើរូបមន្តសរីរាង្គជីអាមីណូប្រូតេអ៊ីនហ្នឹងដំណាំរបស់គាត់គឺស្លឹកស្អាតចេញមកស្អាតហើយនេះយើងបូករួមផ្សំជាមួយនឹងប្រភេទGNPK បាញ់លើដើមបាញ់លើស្លឹកហើយក៏ដូចជាអាហារថាមពលផ្សេងៗដូចជាអាមីណូពពុះអរម៉ូនផ្សេងៗដូចជាពពុះជីបឺរីលីនហើយអានេះយើងប្រើជាមួយអាមីណូសារ៉ាយសមុទ្រជាដើមហើយយើងមាន NPK ខ្លះដូចជាពពុះ N ខ្ពស់ឬក៏លេខស្មើពពុះបាឡិនហើយយើងបូករួមផ្សំជាមួយនឹងពពុះកាល់ស្យូមហើយជាមួយនឹងពពុះកាល់ស្យូមបូរ៉ាន់ហើយពិសេសពពុះម៉ាញ៉េស្យូមសង្កសិចគឺយើងប្រើទៅតាមដំណាក់កាលនីមួយៗនៃការវិវត្តរបស់ស្លឹកឬក៏ដំណាក់កាលនៃអាយុរបស់ស្លឹកហើយតើយើងត្រូវប្រើរូបមន្តមួយណាចូលទៅពេលដែលមានត្រួយវត្តមានត្រួយចាញ់មកយើងគូប្រអីហើយតើតើនឹងការថែទាំដំណាំតើតើនឹងការធ្វើស្លឹកប្រេននេះចាប់ពីស្លឹកចេញមកប៉ុណ្ណេះខាងកសិកម្មមហាសាយើងមានរូបមន្តពិសេសដែលយើងប្រើទៅលើវាដើម្បីបទាញវាមែនទេទៅសម្រាប់ការបទាញវាមិនខុសពីដំណាំផ្សេងទេវាដូចតែគ្នាទេហើយជីថ្នាំលេខក៏ដូចមានខុសគ្នាឯម៉ានខុសតែឈ្មោះ
ឈ្មោះកន្លែងនេះខាងខ្ញុំគេហៅថាប៉ុណ្ណេះយើងប្រើជាមួយនឹងពពុះ N ខ្ពស់លាយជាមួយពពុះ amino ពពុះ gibberellin ហើយនិងពពុះ mycotoxin ខ្លះដើម្បីប្រទាញវាឲ្យចេញមកស្លឹកលាបានប៉ុណ្ណេះហើយខាងក្រោមគិតពីរឿងជីគ្រាប់ទ្រពបានក៏យើងប្រើដូចគ្នាប្រើឬប្រមាណ N ខ្ពស់ដូចគ្នាហើយយើងលាយផ្សំជាមួយពពុះ mycotoxin ហើយបើសិនជាមានពពុះជីត្រីឬក៏ពពុះ amino ពពុះ amino ទឹកក៏យើងប្រើបូកផ្សំជាមួយវាដែរធ្វើឲ្យត្រួយរបស់យើងចេញមកធំចេញមកស្អាតមានកម្លាំងដែលជាហេតុធ្វើឲ្យយើងអាចផ្សំធម្មពលបញ្ចេញផ្កាបានគ្រប់គ្រាន់ទៅតាមបំណងរបស់យើងបានចឹងវីដេអូខាងនេះមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើនហើយកុំភ្លេច follow page Mr. T មួយផងហើយលោកបានលុយចាយនឹងគេ